โอเคសួស្ដីទាំងអស់គ្នានឹងថ្ងៃដោយសារមានអ្នកគាត់ឆាតមកសួរខ្ញុំច្រើនតើតូនទៅនឹងរបៀបអាប់스테តនៅក្នុងហ្គេម CX Mobile ឬក៏ CX PC ជាទូទៅចំពោះ CX 2នេះមិនថា Mobile ឬក៏ PC ទេលក្ខណៈនៃការអាប់스테តទៅលើ Hero តាមប៉១មួយគឺគាត់ខុសគ្នាទេអូខេខ្ញុំឧទាហរណ៍ដូចជាប៉អីគេ TC TC វិញត្រូវការអាប់អីគេនៅក្នុងណាក៏លេង Strength AGI ចឹងទៅ VIT នៅក្នុងណាក៏លេង VIT AGI Strength ចឹងណាអូខេនេះជាឧទាហរណ៍មួយមួយទេ hay ờ uh, ចំព uh, ោ này, ះការអាប់ដូចខ្ញុំនិយាយអញ្ចឹងគឺអត់ខុសគ្នាទេអញ្ចឹង ờ មានរឿងមួយចំនួននៅនេះទាំងឯងត្រូវគិតហ្នឹងហើយទៅពេលដែលអ្នកទាំងគ្នាអាប់스테이트ដូចគ្នាហិតឲ្យក៏ហេរ៉ូគេខ្លាំងជាង ờ រឿងទី1អ្នកទាំងគ្នាត្រូវចាំថាជិះយើងត្រូវមើលថាលើ item គេអូខេគេពាក់អីគេគេពាក់ダイមិចអីមិនអញ្ចឹងណាហ្នឹងហើយអូខេ item គេពាក់នេះមិនបោកមិនអីមិនអញ្ចឹងទៅហ្នឹងហើយទី1មានន័យថាការអាប់스테이트នេះវាស៊ីសងទៅលើ item អ្នកឡាណាគាត់លេង SM ដែរគាត់អាចអាចអាប់ ANT ណាជីវទុអាចចោល ANT ទេ ANT VIT OBS អូខេអ្នកឡានគាត់លេងអញ្ចឹងហីអ្នកមួយចំនួនទៀតគាត់លេងអញ្ចឹងហីអ្នកមួយចំនួនទេគាត់លេងអាប់ ANT VIT เอ่อ AGI មូលហេតុគេគាត់អាប់ AGI អាប់ AGI សារជីវទុទៅប៉ះអាប់ AGI គឺវៃឈឺវៃឈឺយឺនប៉ន្តែផុយឃើញទេប៉ន្តែ លក្ខណៈហ្នឹងគេក៏គាត់អាប់ INT VIT OBS វិញដោយសារគាត់ចង់បាន Hero តានអ្នកដែលគាត់ទីទៅគាត់តែងតែអាប់ INT VIT AGI គឺភាសាគឺ item គាត់ស្លៀវហ្នឹងហើយដល់គាត់ថាគាត់ថាអូខេ item គាត់នឹងវាផ្គូផ្សំជាមួយនឹងការអាប់នឹងវាស៊ីគ្នាហ្នឹងហើយអាហ្នឹងលក្ខណៈទូទៅហ្នឹងណាហ្នឹងហើយហើយមានរឿងទៀតមានរឿងផ្សេងពីហ្នឹងទៀតអឺដូចជារឿងតកតងតនឹងអឺ rival អញ្ចឹងជីទូទៅចម្ពោះល្បាយ6គេអាប់ステ ಪ್ ផ្សេងល្បាយ8អាប់ステ ಪ್ ផ្សេងហ្នឹងហើយហើយល្បាយក9អាប់ステ ಪ್ ផ្សេងដូចគ្នាអញ្ចឹងជីទូទៅបើសិនជាករណីយើងសួរថាចំបងចាំបើសិនជាអាប់ステ ಪ್ ផ្សេងអញ្ចឹងយើងអាប់មិនទេអានឹងស៊ីសងលតិចនិកដូចគ្នាហ្នឹងហើយបន្តែជីទូទៅតាមប៉នីមួយៗគេអត់ឯចោលហ៎អូខេ SM អាប់ឯគេ ANT VIT OBS ជីទូទៅគឺអត់ចោលទេបន្តគេអាប់ចំនួនវាមានចំនួនវាអ โอเคដូចជាទៅទៅប៉ប៉ប្រព័ន្ធប៉ខាងណាគឺអាប់300ហើយកល់សិនអាប់អាយធីកល់អាប់អាយធីកល់នឹងហើយរួយបងគេអាប់អីផ្សេងតាមក្រោយណាហើយគបសំមួយទេគឺអាយធីមអាយធីមបាក់អាយធីមស្ដីលស្ដេតគេចង់បងមិនសាច់តាគេហ្នឹងហ្នឹងហើយទី3រឿងนมជាទៅទៅដល់ពេលដែលកំបញ្ញនេះវាចឹងគេស៊ីนมហើយគេស៊ីนมហើយហើយ អ្នកលានគាត់មើលអត់ទាន់ទេជួនកាគាត់វៃវៃដាច់ម៉េចពរត់ទៅឆ្ងាយទៀតគឺស៊ីនុំគាត់នៅវិញគិតជាងបាជើងពីជើងដាច់បាត់អានេះជាលក្ខណៈតិចតិចប៉ុនគេដែរខ្ញុំមិនថាមិនថាគេបន្តថាខ្ញុំគឺជួនកាក៏លេងបែបនឹងដែរហ្នឹងហើយនឹងនិយាយត្រង់ហ្មងហ្នឹងហើយអូខេអញ្ចឹងកុំអុយបែកឆ្ងាយអញ្ចឹងគ្រាន់តែចောင်းឲ្យអ្នកទាំងអស់គ្នាដឹងថាអូខេហេតុអីក៏អាប់ស្ទេតដូចគ្នាអាយធីមដូចគ្នាហេតុអីក៏គេតានជាងអញ្ចឹងវាមានតិចតិចតិចនៅ គ <year auch my game> <subteAS> okay. no, okay. េល្អជាងយើងបន្តិចហ្នឹងអាហ្នឹងវាបែបហ្នឹងណាបន្តែជីទូទៅក្នុងវីដេអូនេះខ្ញុំនិយាយពីលក្ខណៈមានន័យថា RAL ORAL មានថាអឺទូទៅមកមិនចាំបាច់និយាយថាអីទេអូខេអញ្ចឹងជីទូទៅចំពោះប៉ ASM អ្នកនរនេះប៉ ASM ហ៎ ASM ជីទូទៅយើងអាប់ ANT VIT អាច OBS ឬក៏ AI ក៏បានដែរហ្នឹងហើយហើយចំពោះប៉ AZ អឺប៉ AZ ហ៎ប៉ AZ យើងអាប់ទៅលើអឺ INT VIT OBS ហើយ SC យើងអាប់ STR VIT OBS ហ្នឹងហើយចំពោះ AWS យើងអាប់ INT VIT OBS WB អាប់ OBS AGI VIT TC អាប់ VIT ណា AGI string CSON LUTECH NIC ណាខ្ញុំបកជាក់តែ CSON LUTECH NIC ទេ TTC UP OBS VIT STRANG YCO STRANG VIT OBS YCA VIT AGI STRANG CYD STRANG VIT AGI ES VIT INT សល់ប៉ុន្មានតិចគឺយើងអាប់ AGI ក៏ OBS ក៏បានដែរ EZ VIT OBS INT PBS យើងអាប់ VIT string OBS នៅ string STR ហ្នឹង BC OBS VIT AGI KM INT VIT OBS ចំពោះパ 5PW យើងអាប់ AGI យើងអាប់ STR string ហ្នឹងរួមជាមួយនឹង VIT パ 5PP យើងអាប់ OBS INT AGI នឹងនេះជាលក្ខណៈទូទៅនៃការអាប់ステតហើយចំពោះតិចនិកឲ្យផ្សេងៗអាហ្នឹងស៊ីសុងលើ플레이ដែរអ្នកខ្លះណាក៏គាត់ថាអូខេខ្ញុំឧទាហរណ៍លើកប៉អឺ ES មួយចុះយកមិននិយាយព្រោះ ES គឺតែមានលេងអឺ ES គឺទូទៅយើងអាប់អាន VIT មែនទេដើម្បីឲ្យវាបានលោតទូសលឿនឬក៏ speed លឿនអីចឹងយើងអាប់ VIT ប៉ុន្តែតាមទៅក៏គេមាន IT ដែរទោះសារគេចង់ឲ្យបានបើកមកណាច្រើនហើយយើងវៃឈឺនឹងហ្នឹងឯង ហើយអមក្លែកទៀតមកក្លែកទៀតតែគេអាចសារ៉េបានគឺ AGI ជាមួយនឹង OBS ជាទូទៅបើអ្នកទាំងអស់គ្នាចង់បានបឺសរយៈពេល U យើងអាប់ AGI ឲ្យដើម្បីឲ្យហេរ៉ូនោះបឺសនាទីបានកាន់តែយូរនឹងឯងតែបើអ្នកទាំងអស់គ្នាចង់ឲ្យហេរ៉ូនោះបឺសឲ្យតាន់អញ្ចឹងគេលួច OBS វិញអានោះគឺបែបហ្នឹងអញ្ចឹងកុំប្រោតសំខាន់ថាអូខេតែអាステートមួយណាវាអាប់ត្រូវមួយប៉ាក់មួយណាតាមពិតជាទូទៅនឹងគឺកម្រនឹងត្រូវមួយប៉ាក់មួយណាអា ឬសារគេលួចសេរេステតិចតិចហីដល់ពេលទៅសួរ플레이ព្រមផ្សេងអូខេខ្ញុំអាប់បែបនេះខ្ញុំអាប់បែបនេះប៉ុន្តែសួរចំនួននៃការអាប់នឹងគេលួចសេរេステផ្សេងផ្សេងណាគេដែរប៉ាប់យ៉ាងអត់ no ខ្ញុំមាននិយាយថា no អ្នកទាំងអស់គ្នាដឹងហេតុអីក៏ hero ដែលខ្ញុំលេង TC level 60បើអ្នកអស់ចាប់មើលវីដេអូពីមុនរបស់ខ្ញុំហាក់ដូចកា9ទាត់ខ្ញុំ3 4ជើងអត់ដាច់អាហ្នឹងវាសាតិចនិកនៃការអាប់ステតិចនិកនៃការមើល item មានថាអូខេខ្ញុំលេង item មកគូបែបនេះខ្ញុំលេងステមិនខេឃើញទេ ហេតុអីក៏អ្នកទាំងអស់គ្នាតែឃើញខ្ញុំលេង EZ អូខេ EZ ខ្ញុំហាក់ដូចជាតានម៉េចខ្ញុំលេង EZ ខ្ញុំមើល EZ តែអាប់តានគឺ EZ នឹងវៃអត់ឈឺទេតោះចាំមកថា EZ នឹងតែអាប់តានគឺ EZ នឹងវៃឈឺប៉ុន្តែបើ EZ នឹងផុយ EZ នឹងវៃឈឺអាសរមលមុំតា255ដាច់បាត់តែបើ EZ ខ្ញុំលេងកំរោះដោយសារហេតុអីខ្ញុំគិតថាវាជាប្រភេទ hero support ដល់ពេលអ៊ីចឹងខ្ញុំអាប់យកតែតានទេ อันนี้ជាលក្ខណៈតិចនិចនៃការលេងមួយមួយអញ្ចឹងខ្ញុំមិនហ៊ានថាពីណាអាប់មិនមិនខ្លាំងឯងអ្វីដែលខ្ញុំនិយាយក្នុង state មួយនេះគឺជាទូទៅប៉ាណាត្រូវការអាប់អីគេប៉ាណាត្រូវការអាប់អីគេណាអញ្ចឹងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងចូលអូខេមួយទៀតមួយទៀតតាតងតនឹងកន្លែងអាប់នេះអញ្ចឹងចម្ពោះអឺអឺនេះចម្ពោះហ្គេមនៅលើទូរស័ព្ទដៃនេះ ជាឥឡូវទៅសាប់ដៃនេះវារៀងខស្តេតនេះបន្តិចអាលើនេះគឺតំណាងឲ្យ STRG គឺ STR លើនេះអាទី2នេះអាទី2នេះគឺតំណាងឲ្យ AGI ណា AGI អាទី3នេះតំណាងឲ្យ ANT ទី3ទី4តំណាងឲ្យ AVIT រួមជាមួយនឹងទី5នេះគឺ OBS អញ្ចឹងយើងត្រូវចាំបែបហ្នឹងណាអឺឲ្យតែខ្ញុំញោមໃຫយនេះខ្ញុំនឹងធ្វើការ note ឲ្យដាក់នៅច្រៀងវីដេអូទេអញ្ចឹងអាច អ្នកនរទាំងអស់នេះមើលដល់ជាវីដេអូរបស់ខ្ញុំបានឬក៏អ្នកនរទាំងអស់ចុចកន្លែង description ឬក៏កន្លែង comment ខាងក្រោមហ្នឹងគឺអ្នកនរទាំងអស់ឃើញហើយអញ្ចឹងខ្ញុំផុសពីខាងក្រោមនោះឲ្យមើលដើម្បីស្រួលចំណាំដល់អ្នកនរគ្នាស្អុយបីតែខ្ញុំក៏ចាំអត់ដែរថាសរសេរច្រើនបាក់ពេកអញ្ចឹងណាអូខេអញ្ចឹងឲ្យចំពោះការ review តាកតងនឹងរបៀបនៃការ update មានប៉ុណ្្នឹងណាអ្នកនរទាំងអស់អញ្ចឹងបើសិនជាគណនីខ្ញុំ recommend ឬក៏ខ្ញុំនិយាយអីខុសអាចធ្វើការ comment ខាងក្រោមបានបាក់ចាំឌៀមដាមអីទេប្រហែលជាការ share ទេហើយខ្ញុំសូមបញ្ជាក់បន្តិច stay to ទៅណាអូខេអញ្ចឹងឲ្យចំពោះការរីយូមានប៉ុណ្្នឹងណាអរគុណបាយបាយ